សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាស្រីសម្ដេចតេជោហ៊ុនសែនជាប់លេខ1ក្នុងការប្រឡងគណិតវិទ្យានៅតំបន់អាស៊ីនិងលេខ2លើពិភពលោកកុមារីហ៊ុនពេជ្រមនីលីណាចាស្រីរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាហើយក៏ត្រូវជាកូនស្រីរបស់លោកបណ្ឌិតហ៊ុនម៉ាណែតនិងលោកស្រីពេជ្រច័ន្ទមនីបានជាប់ចំណាត់ថ្នាក់លេខ1សារជាថ្មីម្ដងទៀតក្នុងការប្រឡងគណិតវិទ្យានៅតំបន់អាស៊ីនិងទទួលបានចំណាត់ថ្នាក់លេខ2នៅលើពិភពលោកការប្រឡងគណិតវិទ្យាដែលធ្វើឡើងតាមរយៈកុំព្យូទ័រនេះមានសិស្សចូលរួមប្រកួតប្រជែងរាប់រយនាក់មកពីបណ្ដាប្រទេសក្នុងតំបន់អាស៊ីនិងនៅលើពិភពលោកទីបំផុតកុមារីហ៊ុនពេជ្រមនីលីណាបានទទួលបានចំណាត់ថ្នាក់លេខ1ជាមួយនឹងលំដាប់ពិន្ទុខ្ពស់ជាងគេនៅក្នុងតំបន់អាស៊ីនិងជាប់ចំណាត់ថ្នាក់លេខ2នៅលើពិភពលោកបន្ទាប់ពីបេក្ខជនមកពីសហរដ្ឋអាមេរិកកុមារីហ៊ុនពេជ្រមនីលីណាគឺជាកូនស្រីទី2របស់ឯកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតនិងលោកស្រីពេជ្រច័ន្ទមនីការដណ្ដើមបានចំណាត់ថ្នាក់លេខ1ក្នុងការប្រឡងគណិតវិទ្យានៅតំបន់អាស៊ីនិងទទួលបានចំណាត់ថ្នាក់លេខ2នៅលើពិភពលោករបស់កុមារីហ៊ុនពេជ្រមនីលីណាគឺជាមោទនភាពមួយផងដែរសម្រាប់កុមារកម្ពុជាហើយក៏ជាការបង្ហាញថាកុមារកម្ពុជាមានសមត្ថភាពខ្ពស់មិនចាញ់បណ្ដាប្រទេសដែលល្បីល្បាញនិងជឿនលឿននោះទេចាបងស្រីពិតជាពូកែខ្លាំងមែនទែនអាចយកចំណាត់ថ្នាក់លេខ1នៅក្នុងតំបន់អាស៊ីហើយចំណាត់ថ្នាក់លេខ2នៅក្នុងពិភពលោកទៀតវ៉ាវគឺពិតជាមិនធម្មតានោះទេនេះគឺជាមោទនភាពមួយសម្រាប់បងប្អូនខ្មែរយើងក៏ដូចជាកុមារកម្ពុជាទាំងអស់ដោយសារតែមានកូនខ្មែរយើងដែលមានសមត្ថភាពខ្ពស់អាចដណ្ដើមយកចំណាត់ថ្នាក់លេខ1ក៏ដូចជាចំណាត់ថ្នាក់លេខ2នៅលើពិភពលោកលើការប្រឡងគណិតវិទ្យាដែលធ្វើឡើងតាមរយៈកុំព្យូទ័រហើយប្អូនស្រីគឺជាកូនស្រីទី2របស់ឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតនិងលោកស្រីពេជ្រច័ន្ទមនីនៅក្នុងការប្រឡងនេះដែរមានបេក្ខជនចូលរួមប្រឡងគឺរាប់រយនាក់ឯណោះហើយប្អូនស្រីអាចយកចំណាត់ថ្នាក់លេខ1នៅក្នុងតំបន់អាស៊ីទៀតគឺពិតជាមិនធម្មតាពិតជាគួរឲ្យសរសើរខ្លាំងមែនទែនប្អូនស្រីមិនត្រឹមតែខ្ជូតនឹងគួរឲ្យស្រឡាញ់នោះទេហើយប្អូនស្រីថែមទាំងមានសមត្ថភាពខ្ពស់គួរឲ្យកោតសរសើរទៀតចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា